សួស្តីអ្នកទាំងអស់គ្នាយើងវិលមកជួបគ្នានៅក្នុងខែថ្មីដែលខែថ្មីក៏ប៉ុន្មានប៉ុន្តែវាថ្ងៃទី9ហើយតែខ្ញុំនៅចង់ដោះកាតឲ្យអ្នកទាំងអស់គ្នាមើលព្រោះដោយសារតែខ្ញុំឆ្លៀតពេលបានពីការងារខ្ញុំស្បាយពីការងារខ្ញុំចង់ដោះកាតឲ្យអ្នកទាំងអស់គ្នាមើលថាតើខែថ្មីនេះសារសម្រាប់អ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាដឹងឮមានអីគេខ្លះចឹងខ្ញុំមើលឃើញថានៅក្នុងការទាំងអស់នេះខ្ញុំមើលឃើញថាអ្នកទាំងអស់គ្នាគឺចាប់ដើមឃើញពលឺនៃខ្លួនឯងបានថាអ្នកទាំងអស់គ្នាចាប់ដើមមើលឃើញរឿងមួយចំនួនពីខ្លួនឯងអ្នកទាំងអស់គ្នាគឺជាពលឺសម្រាប់ខ្លួនឯងហើយវាមានឱកាសថ្មីមួយសម្រាប់អ្នកទាំងអស់គ្នាចាប់យកវាជាដំណើរឬក៏ជាដំណើរការអីមួយក៏ដោយដែលអ្នកទាំងអស់គ្នានឹងត្រូវបោះជំហានទៅធ្វើហើយរឿងទាំងអស់ហ្នឹងគឺវាកើតឡើងចេញមកពីការដែលអ្នកទាំងអស់គ្នាខំប្រឹងដោះខាត់ខ្លួនឯងមិនថាជោគជ័យទៅលើរឿងអីតែវាកើតចេញមកពីអ្នកទាំងអស់គ្នាដោយការខំប្រឹងរបស់អ្នកទាំងអស់គ្នាដោយការប្រឹងប្រែងអត់ធ្មត់ធ្វើការជាប្រចាំថ្ងៃរបស់អ្នកទាំងអស់គ្នាហើយអ្នកទាំងអស់គ្នាគឺទោះបីអ្នកគ្នាវិច្ឆស្ពាយរាល់រឿងរ៉ាវអីក៏ដោយតែអ្នកគ្នាឆ្លាតអ្នកគ្នាចេះប្រើវិធីនៅក្នុងការគិតវេះពីបញ្ហាពីឧបសគ្គហើយបន្តដំណើរទៅក្នុងជីវិតអ្នកទាំងអស់គ្នាទៀតអញ្ចឹងនៅក្នុងខែថ្មីនេះអ្វីដែលខ្ញុំមើលឃើញគឺការផ្លាស់ប្ដូរវាមានរឿងអីមួយអាចនឹងជាការផ្លាស់ប្ដូរសម្រាប់អ្នកទាំងអស់គ្នាដែលអាចធ្វើអ្នកទាំងអស់គ្នាប្រែប្រួលយ៉ាជីវិតអ្នកទាំងអស់គ្នាអាចនឹងប្រែប្រួលទៅលើចំណុចអីមួយដែលវាមិនដូចពីមុនអញ្ចឹងអ្នកទាំងអស់គ្នាត្រូវត្រៀមចិត្តត្រៀមសកម្មភាពហើយជាពិសេសគឺគេថាត្រៀមខ្លួននៅក្នុងការទទួលយកនៅការប្រែប្រួលមួយហ្នឹងហើយវាអាចនឹងមានឱកាសអីមួយនេះសម្រាប់អ្នកទាំងអស់គ្នាច្រើននៅក្នុងការចាប់យកវាអាចមានឱកាសអីមួយដែលវាជាជំរើសច្រើនណាវាជាជំរើសច្រើនដែលអ្នកគ្នាត្រូវចាប់យកនៅក្នុងចំណោមជំរើសទាំងអស់ហ្នឹងអញ្ចឹងខ្ញុំមើលឃើញថាអញ្ចឹងហើយខ្ញុំមើលឃើញថាការព្យាយាមការអត់ធ្មត់របស់អ្នកទាំងអស់គ្នាគឺវាដល់ពេលហើយដែលផ្ដល់នៅភាពរីករាយសម្រាប់អ្នកទាំងអស់គ្នាមិនថាក្នុងគ្រួសារក្នុងការងារឬក៏ផ្លូវជីវិតរបស់អ្នកទាំងគ្នាតែខ្ញុំមើលឃើញថាវាដល់ពេលដែលអ្នកគ្នារស់នៅដោយសេចក្តីសុខអញ្ចឹងណាអ្នកទាំងគ្នាហើយសម្រាប់ការខ្ញុំមើលឃើញថាខែថ្មីនេះអ្នកទាំងគ្នាគឺពិតជាជួបទៅនឹងរឿងការប្រែប្រួលមួយដែលវាកើតចេញមកពីការដែលអ្នកគ្នាខំប្រឹងប្រែងនៅក្នុងជីវិតចឹងន័យថានៅពេលដែលយើងមានការខិតខំប្រឹងប្រែងយូរនឹងឆាប់ពេលយើងនឹងទទួលបានផលហើយផលហ្នឹងទោះបីជាវាតិចតួចក៏ដោយតែវាធ្វើឲ្យយើងមានសេចក្តីសុខមានផ្លូវចិត្តមួយដែលល្អចឹងវាគឺជាជោគជ័យមួយបាត់ឲ្យអ្នកទាំងអស់គ្នាសូម្បីការដែលយើងឈានជើងបោះជំហានទៅលើរឿងអីមួយថ្មីក្នុងការសាកល្បងអីមួយថ្មីក៏វាជោគជ័យសម្រាប់យើងដែរព្រោះយើងអាចថាយើងហ៊ានបោះជំហានធ្វើអីមួយសម្រាប់ខ្លួនយើងអញ្ចឹងណាហើយសម្រាប់កាតខ្ញុំដោះខ្ញុំដោយសារតែខ្ញុំអត់ទាន់បាន order ថ្មីចឹងទៅខ្ញុំអាចដោះកាត់ខ្លះអាចតម្លៃសម្រាប់អ្នកទាំងអស់គ្នាតែសម្រាប់ energy គឺខ្ញុំព្យាយាមដោះទៅតាមខែនីមួយហើយខ្ញុំពិតជាអត់មានពេលមែនសម្រាប់អ្នកទាំងអស់គ្នាតែនេះគឺខ្ញុំឆ្លៀតដោយសារតែខ្ញុំគិតថាខ្ញុំត្រូវដោះចែកទៅកាន់អ្នកទាំងអស់គ្នាឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ថាenergy ថ្មីធម៌ពលថ្មីឬក៏សារថ្មីពីចក្រវាលសម្រាប់មនុស្សដែលខ្ញុំចាប់បានពី energy របស់អ្នកទាំងអស់គ្នាមនុស្សជុំវិញខ្លួនខ្ញុំទាំងអស់តើពួកគាត់នឹងជួបរឿងអីចឹងទៅខ្ញុំព្យាយាមដោះនៅពេលដែលខ្ញុំអាចឆ្លៀតទៅបានហើយវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេចុងក្រោយខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាថែរក្សាផ្លូវចិត្តមិនថាពិភពលោកមានជួបរឿងអីប្រទេសជាតិមានបញ្ហាអីឬក៏នៅក្នុងគ្រួសារអ្នកទាំងអស់គ្នាជួបអីតែសូមថែរក្សាផ្លូវចិត្តហើយខិតខំប្រឹងប្រែងធ្វើកិច្ចការរបស់អ្នកទាំងអស់គ្នាជាហងៃហ្នឹងហើយសាងអំពើល្អឲ្យច្រើនអញ្ចឹងរឿងដែលល្អវានឹងរត់មករកយើងវាក៏នៅតាមតែមនុស្សល្អដែរអ្នកទាំងអស់គ្នារឿងល្អវានឹងកើតចំពោះតាមមនុស្សល្អដូចគ្នាចង់អរគុណសម្រាប់ការតាមដានវីដេអូបាយបាយ